มอกดังดำไล่ตะบังไปเถิดดำน้าเลอะเพลือบืนเลื้อนพนมปิ้งเตอประไซฮันุขณะใบคายเตี้ยนังบางอ้อยซาละบองยังเชื่อมสมนายน้องพลตพอทำไมปิดแชพหาสปรัมลูกคือมาซักศพแชพหาสปรัมรูจิตสัตมวนมาซักศพแชพหาสปรัมคือจีมาซักศพดำเนินกลพิกปัวมีการตัวสกอตรมเตยนังกรมหุ่นปิดประกอบในประเทศไทยปรุงแต่งมีการจบบัญชีกรรมสิทธิ์ปัญญาในประเทศกัมพูชีผ่องได้ให้เอาไว้ในการแต่ปิดเซจินิตเตี้ยคือมาแชพหาสปรัมบ้านฉลองกัดการตรูปินัดอย่างเจ๊และตะเลิกกลพิบไปในอยู่กระทันจุ่มในอาหารนังอสซับ FDA ในกระทรวงสกัดปิดบ้านระบบประเทศไทยทั้งปิดผ่องBook Pack ផ្លូវការ របស់ BJ និងមសាសុបឆែវ 55ថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងដំណើរដឹកនាំប្រតិភូព្រះសង្ឃមន្ត្រីរាជការនិងនិស្សិតចុះពិនិត្យនិងស្វែងយល់ពីទីតាំងភូមិសាស្ត្រនៃផ្លូវលបឿនលឿននៅកម្ពុជាលើកដំបូងនៅថ្ងៃទី26ខែមេសានេះឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថានៅខែកក្កដាខាងមុខនេះផ្លូវមីខ្សែនេះនឹងត្រូវដាក់ឲ្យដំណើរការសាកល្បងហើយពោលគឺមានរយៈពេលប្រមាណ3ខែទៀតប៉ុណ្ណោះនៅក្នុងនោះឯកឧត្តមបានបញ្ជាក់បន្តទៀតថាក្រោយពីបើកដំណើរការផ្លូវលបឿនលឿនភ្នំពេញទៅព្រះសីហនុនឹងឲ្យដាក់ប្រើប្រាស់ដោយឥតគិតថ្លៃក្នុងរយៈពេល1ខែហើយក្រោយពី1ខែនឹងត្រូវបង់ថ្លៃសេវាតម្លៃ$24សម្រាប់រថយន្តទេសចរលក្ខណៈគ្រួសារសម្រាប់ការធ្វើដំណើរទៅកំសាន្តម្ដងប៉ុន្តែឯកឧត្តមទេសរដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាការបង់ថ្លៃសេវាលើផ្លូវលបឿនលឿនភ្នំពេញទៅព្រះសីហនុនឹងចែកជា5តាមប្រភេទរថយន្តទៅតាមការកំណត់របស់ក្រសួងនិងក្រុមហ៊ុនដែលបានកំណត់យើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆែប55នោះគឺម្សៅសុបឆែប55រសជាតិសាច់មាន់ម្សៅសុបឆែប55គឺជាម្សៅសុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនពិតប្រាកដនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាក់ឆែប55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសត FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook Page ផ្លូវការរបស់ BJ និងម្សៅសុបឆែប55ក្រោយពីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយក្រុមហ៊ុនអនុញ្ញាតដាក់ឲ្យប្រើប្រាស់1ខែដើម្បីប្រជាពលរដ្ឋស្គាល់ផ្លូវលបឿនលឿននេះទី2លុយដែលបង់ធម្មតាស្រុកគេបង់10សេនក្នុង1គីឡូម៉ែត្របើ10សេនវាចិត18ទៅ19$ហើយស្រុកគេប៉ុន្តែឥឡូវគាត់ចុះឲ្យនៅក្នុងឆ្នាំទី1 $12ថោកជាងប្រទេសដទៃទៀតប្រហែល7សេនទៅ12$មក12$សូមជម្រាបថាគម្រោងផ្លូវលបឿនលឿនភ្នំពេញទៅព្រះសីហនុមានប្រវែង187គីឡូម៉ែត្របានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី22ខែមីនាឆ្នាំ2019ហើយនឹងគ្រប់បញ្ចប់នៅថ្ងៃទី21ខែឧសភាឆ្នាំ2022នឹងដាក់ឲ្យបើកដំណើរការសាកល្បងនៅក្នុងខែកក្កដាឆ្នាំ2022ខាងមុខផងដែរហើយចំពោះថវិកាដែលចំណាយលើការសាងសង់វិញមានប្រមាណ2000លានដុល្លារអាមេរិកយើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆែប55នោះគឺម្សៅសុបឆែប55រសជាតិសាច់មាន់ម្សៅសុបឆែប55គឺជាម្សៅសុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនពិតប្រាកដនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាក់ឆែប55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសត FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook Page ផ្លូវការរបស់ BJ និងម្សៅសុបឆែប55